cạp tè kho an rướng con bỏng con chỗ trẻ rúi rau tầm lấy áo rúm này rương chà tầm lấy áo rúm này rướng con bỏng con chỗ trẻ cư trời chết đập cá tu miền rồi bao mình nụ chà mình trời chỗ chết rưng ru đòi khoác cá bị cha là nà lai công ẩm nuốt lược luôn ảnh bệt chẳng chẳng dân trời chết đập đồng bộ miến chắc prati cha rồi có nè để nơi chung bình luôn này quật ra mà tệ dục bó ọc rừng dân hai giới có mình trời ẩm nuốt nơi lược luôn ánh khăn bệt đài tòa này có chà lớn ngàyนี้គឺយើងត្រូវសិក្សាអំពីមេរៀនថ្មីអំណានតែមុននឹងយើងចូលមេរៀនថ្មីរបស់យើងអ្នកគ្រូសូមរំលឹកមេរៀនចាស់ជាមុនសិនណាកូនណាចាអញ្ចឹងតាពីថ្ងៃមុនកូនៗទាំងអស់គ្នាបានសិក្សាអំពីតម្លៃអប់រំនៃរឿងអញ្ចឹងអ្នកគ្រូសូមសួរថាដូចម្តេចដែលហៅថាតម្លៃអប់រំនៃរឿងចាកូនៗទាំងអស់គ្នាប្រកាសជាឆ្លើយបានត្រឹមត្រូវទាំងអស់គ្នាហើយចាតម្លៃអប់រំនៃរឿងគឺជាការទូន្មានឬបទពិសោធន៍ដែលអ្នកអានបានទាញយកពីខ្លឹមសារនៃរឿងចាអញ្ចឹងរឿងនីមួយៗគឺតែងតែមានតម្លៃអប់រំខុសៗគ្នាចាមិនថារឿងមកពីណាមិនថារឿងព្រេងនិទានឬក៏រឿងអ្វីទេគឺសិតតែមានតម្លៃអប់រំផ្សេងគ្នាចាឥឡូវយើងចូលទៅមេរៀនថ្មីរបស់យើងតែមុននឹងចូលទៅដល់មេរៀនថ្មីរបស់យើងអ្នកគ្រូសូមសួរកូនសិនចាអញ្ចឹងជាទូទៅកូនបានដឹងហើយថាធនធានជលផលយើងភាគច្រើនគឺសម្បូរនៅណាកូនចាគឺភាគច្រើនគឺសម្បូរនៅបឹងទន្លេសាបចាមានធនធានជលផលជាច្រើនមែនទេកូនចាហើយប្រជាជនយើងភាគច្រើនគឺគាត់ប្រកបមុខរបរអាចរកប្រាក់កម្រៃដោយការនេសាទអីជាច្រើនពីបឹងទន្លេសាបអញ្ចឹងក៏ដូចមេរៀនយើងថ្ងៃហ្នឹងគឺយើងរៀនអំណានដែលសិក្សាអំពីបឹងទន្លេសាបណាកូនណាចាឥឡូវកូនចូលរួមអានមេរៀនជាមួយអ្នកគ្រូទាំងអស់គ្នាតើណាកូនចាភាសាខ្មែរទំព័រទី64ដល់ទំព័រទី66ខ្មែរ page 64 66មេរៀនទី5ធនធានជលផលនៅកម្ពុជា Lesson 5 Fishery Research in Cambodia អំណានរឿងវាសនាបឹងទន្លេសាប Reading The story of ទន្លេសាប Lake Destiny ចាអញ្ចឹងកូនបានអានចំណងជើងជាមួយអ្នកគ្រូហើយអញ្ចឹងចង់ដឹងថាអំណានរបស់យើងគេសិក្សាអំពីអ្វីគេនិយាយពីអ្វីអញ្ចឹងកូនទាំងអស់គ្នាបើកសៀវភៅពុម្ពភាសាខ្មែរទំព័រទី64ជាមួយអ្នកគ្រូទាំងអស់គ្នាណាកូនណាចាអញ្ចឹងកូនបើកមកទំព័រទី64ដល់ទំព័រទី65តើណាកូនចាអញ្ចឹងកូនមើលអំណានគេនិយាយអំពីវាសនាបឹងទន្លេសាបអញ្ចឹងកូនឃើញណាកូនចាអញ្ចឹងមុននឹងយើងចូលអានអំណានមុនយើងសិក្សាអញ្ចឹងកូនទាំងអស់គ្នាចូលមើលមុនអ្នកគ្រូជាមុនសិនណាតើរកមើលមកមានពាក្យកលឹះអីឬក៏មានពាក្យណាមួយដែលកូនឆ្ងល់ដែលកូនមិនទាន់យល់ឬក៏កូនអានអត់ទាន់បានច្បាស់លាស់ហ្នឹងកូនចូលអានមុនអ្នកគ្រូជាមុនសិនតើនេះកូនចាឥឡូវកូនបានអានមេរៀនរួចហើយមែនទេកូនអញ្ចឹងកូនមានពាក្យមួយចំនួនឆ្ងល់អញ្ចឹងអ្នកគ្រូបានស្រង់ពាក្យមួយចំនួនមកណាកូនណាតើនេះកូនចាឥឡូវកូនទាំងអស់គ្នាចូលសិក្សាពាក្យកលឹះជាមួយអ្នកគ្រូទាំងអស់គ្នាណាកូនណាចាការសិក្សាពាក្យកលឹះ 1. អគតិថ្នាក់ពាក្យជានាមការពុំគួរប្រព្រឹត្តសេចក្តីលំអៀងឧទាហរណ៍ពូសំមានចិត្តអគតិជាមួយនារីណាស់ 2. មហិច្ឆតាថ្នាក់ពាក្យជានាមសេចក្តីប្រាថ្នាធំការចង់បានច្រើនសេចក្តីលោភលន់ឧទាហរណ៍កុមារាម្នាក់មានមហិច្ឆតានៅថ្ងៃអនាគត 3. ជលផលថ្នាក់ពាក្យជានាមផលដែលកើតមាននៅក្នុងទឹកឧទាហរណ៍នៅឆ្នាំនេះជលផលមានការរីកចម្រើនជាងឆ្នាំមុន 4. មហន្តរាយថ្នាក់ពាក្យជានាមវិនាសធំសេចក្តីអន្តរាយធំឧទាហរណ៍ក្នុងអំឡុងពេលឆ្នាំនេះមានគ្រោះមហន្តរាយ 5. កខ្វក់ថ្នាក់ពាក្យជាគុណនាមដែលកក្រិចមិនស្អាតដែលស្មោកគ្រោកឧទាហរណ៍ការចោលសម្រាមផ្ដេសផ្ដាស់
ធ្វើឲ្យទឹកកខ្វក់ 6 ពលថ្នាក់ពាក្យជាគុណនាមដែលមានពឹសអាចបណ្ដាលឲ្យរងាប់រងើឲ្យក្អួតចង្អោរ ឧទាហរណ៍នៅក្នុងទឹកនេះមានជាតិពុល ចាអញ្ចឹងកូនៗទាំងអស់គ្នាបានសិក្សាពាក្យលើជាមួយអ្នកគ្រូរួចមកហើយណាឥឡូវកូនៗទាំងអស់គ្នាបើកសៀវភៅភាសាខ្មែររបស់យើងនៅទំព័រទី 64 និង 65 ចាបើករួចរាល់ណាកូនចាឥឡូវកូនៗទាំងអស់គ្នាអានអំណានជាមួយអ្នកគ្រូទាំងអស់គ្នាណាកូនណាគឺរឿងវាសនាបឹងទន្លេសាបចាតោះឥឡូវអានជាមួយអ្នកគ្រូទាំងអស់គ្នាអស់រយៈពេលជាច្រើនឆ្នាំកន្លងមកហើយពូប្រាក់និងមីងសំរស់នៅក្នុងភូមិឆ្នុកទ្រូខេត្តកំពង់ឆ្នាំងគ្រួសារគាត់បានប្រកបមុខរបរនេសាទត្រីនិងធ្វើប្រហុកផ្អកត្រីងៀតត្រីឆ្អើរដែលជាអាជីពប្រចាំគ្រួសាររដូវសម្រកមកដល់ពូប្រាក់និងកូនប្រុសគាត់ពីរនាក់តែងតែចេញទៅនេសាទត្រីតាមទម្លាប់របស់គាត់ក្នុងមួយឆ្នាំគាត់នេសាទត្រីបានយ៉ាងច្រើនដើម្បីឲ្យប្រពន្ធនិងកូនស្រីគាត់យកទៅលក់នៅឯផ្សារធ្វើប្រហុកផ្អកទុកសម្រាប់ហូបនិងលក់ដូរប៉ុន្តែប៉ុន្មានឆ្នាំចុងក្រោយនេះពូប្រាក់រកត្រីពុំសូវបានដូចមុនទៀតឡើយថ្ងៃមួយពេលត្រឡប់ពីនេសាទវិញគាត់ត្អូញត្អែប្រាប់ប្រពន្ធដោយអស់សង្ឃឹមម៉ែវាអើយថ្ងៃនេះខ្ញុំរកត្រីមិនបានទេយើងប្រហែលជាត្រូវដូរមុខរបរហើយមីងសំឮដូច្នោះក៏សួរប្តីហេតុអ្វីបានជាឲ្យវារកត្រីមិនបានពូប្រាក់រៀបរាប់ប្រាប់ភរិយាម៉ែវាដឹងទេសពថ្ងៃនេះបឹងទន្លេសាបកំពុងទទួលរងគ្រោះធ្ងន់ធ្ងរណាស់ដោយសារអំពើអកតេរបស់ជនខ្លះពួកគេបានកាប់បំផ្លាញព្រៃលិចទឹកជុំវិញបឹងដែលជាជម្រកត្រីពងនិងបន្តពូជដើម្បីយកដីធ្វើស្រែម្យ៉ាងទៀតមនុស្សមួយចំនួនធំបានទៅតាំងទីលំនៅលើទឹកដើម្បីប្រកបរបរនេសាទលក់ដូរនិងធ្វើសិប្បកម្មផ្សេងអ្នកទាំងនោះបានបង្ហូរកាកសំណល់ពីលំនៅឋាននិងរោងសិប្បកម្មដែលមានជាតិពុលទៅក្នុងទឹកបឹងរាល់ថ្ងៃធ្វើឲ្យទឹកបឹងកខ្វក់ហើយរាក់ទៅជាមួយនោះដែរប្រេងម៉ាស៊ីនកាណូតកប៉ាល់ក៏នាំឲ្យទឹកបឹងកើនកម្ដៅឆាប់រហ័សបណ្ដាលឲ្យត្រីពុលនិងងាយងាប់ពិសេសទៅទៀតអ្នកខ្លះមានមហិច្ឆតាខ្លាំងពេកបានប្រើមងអួនសំណាញ់ដែលមានក្រឡាញឹកដើម្បីនេសាទត្រីហើយជនល្មើសច្បាប់ខ្លះទៀតបានប្រើខ្សែភ្លើងឆក់ត្រីធ្វើឲ្យត្រីតូចធំងាប់គ្មានសល់កត្តាទាំងអស់នេះហើយដែលធ្វើឲ្យធនធានជលផលរបស់យើងចេះតែខ្សត់ទៅបើយ៉ាងនេះពួកយើងនឹងរកត្រីមិនបានថ្ងៃណាមួយមិនខានទេឲ្យវាមីងសំសួរប្តីគាត់ពូប្រាក់ឆ្លើយឡើងមែនហើយបើទោះបីរាជរដ្ឋាភិបាលបានខិតខំអប់រំផ្សព្វផ្សាយច្បាប់នេសាទនិងបំផុសចលនាលែងកូនត្រីតាមបឹងបួយ៉ាងណាក៏ដោយបើគ្មានអ្នកចូលរួមការពារនោះទេធនធានជលផលក៏នឹងវិនាសសាបសូន្យជាមិនខានបើនៅតែយ៉ាងនេះពុំមែនតែក្រុមគ្រួសារយើងទេដែលគ្មានមុខរបរឬគ្មានត្រីបរិភោគគឺប្រទេសជាតិយើងទាំងមូលក៏នឹងធ្លាក់ក្នុងគ្រោះមហន្តរាយផងដែរចាឥឡូវកូនៗទាំងអស់គ្នាបានអានអំណានរឿងវាសនាបឹងទន្លេសាបជាមួយអ្នកគ្រូរួចមកហើយចាឥឡូវអ្នកគ្រូមានសំណួរខ្លះណាកូនណាដើម្បីយើងចូលរួមឆ្លើយទាំងអស់គ្នាអញ្ចឹងមើលសំណួររបស់យើងតើគេសួរដូចម្ដេចខ្លះឥឡូវកូនៗទាំងអស់គ្នាចូលរួមអានសំណួរជាមួយអ្នកគ្រូទាំងអស់គ្នាណាកូនណាសំណួរ1តើគ្រួសារពូប្រាក់រស់នៅឯណា2តើគ្រួសារពូប្រាក់ប្រកបមុខរបរអ្វី3តើពូប្រាក់ត្អូញត្អែប្រាប់ប្រពន្ធគាត់អំពីរឿងអ្វី4តើបឹងទន្លេសាបកំពុងទទួលរងគ្រោះដោយសារអ្វី5តើកត្តាទាំងអស់នេះធ្វើឲ្យមានផលប៉ះពាល់ដូចម្ដេចខ្លះ6ដើម្បីថែរក្សាធនធានជលផល
ỏi nơi cung vùng ta nè trời thưa đôi địch chả trời thưa đôi địch chả ở con trà ná con ở khnia chẳng con ở khnia châu rúm chào cho mùi nè kêu từng ở khnia là con nát chà lấy con từng ở khnia châu rúm chào sầm nuôi cho mùi nè kêu từng ở khnia là con nát ta lấy mùi chầm lai từng ở khnia chầm lai mùi kêu sa bù prá rùa nơi phom chnọc trú khát con bồng chăng píครัวซาปุประประกอบมุกระบอเนสัตไตรหนึ่งเทือประหอบปอไตรนิดไตรจาใบปุประตอ้อยตายปลาประปนอมปีเรื่องได้กอดรกไตรเหมือนบ้านบ้วนบังตันเลสาบกำปงตัวร้องครัวดอยสากากับบอมพลานเปรย์เชอเล็กตึกจมวิ่งบังได้เจียจมรกไตรป้องนั่งบรรทอปูดกล่าวปีนี้บังตันเลสาบก็ตัวร้องเนกาบ่งโฮกาสำนอก็ฝากเซนโจแต่ขนมบังจ่ายจังมันตรำตายกากับบอมพลานเปรย์เชอเต้เมียนบังตันเลสาบนั่งก็ตัวร้องโดยจิตตึกลางกับดาวโดยซากับโนดกับปลาไอ้มูจำนวนกอดบังโฮเปรย์ยังไปเดี๋ยวกอดบ้าหรือกอดnơi tỷ nụ ná hay mùi tiết cứ để xa và chi chôn mùi chùm nuôn nó cứ quát bằng hô cả sầm no lùm nơi tha này quát tăng lùm nơi nơi tật nâng chẳng chẳng có chia cả tam mũi để thua ai bằng tình lệ sám nó túa rồi tự có phạ phòng đài toàn này có chẳng chẳng tí pram cả ta thành ọc nu thua ai miến paul papo đó thôn thiên chùa lập hóa chết tay sạch từ prom tiếng miên ca có phạ tật nâng thua ai tật bắn tan cầm đào chặt rồi ha bần đào ở tây pol nâng nghỉ ngọt chẳng chẳng cả ta mua chùm luôn khẳng lớn nè cứ thưa áo thôn thiên cho lập hoa bao giờ nắng cứ che tạc sao tới sót sạt từ toàn này có chả làm muối làm bấy thay đã xá thôn thiên cho lập hoa ở nơi cùng vốn dân trời thay đã xa prey lịch đất áo bán cùng vùng thay đã xa bạ để than tất ở bán sạch mình trừ bỏ cho sầm ram rứ cả sầm nở xén chốt nồng tật cùng nề sạt trái đá khẩu chạp rứ rồi đỡ trái bông chẳng chẳng giờ mình trừ nề sạt trái khẩu chạp tê toàn này có chạp chi bật xét nó cứ nơi rồi đỡ trái bông hay nắng rồi đỡ trái bần to pui vì ai pia rồi có ai phật pui trái chẳng con từng ở khné ban châu ruộng chài sầm nuôi cho mùi nẹt kêu từng ở khné ruột mà hai chẳng con từng ở khné và có chỉ dốt nếu anh tập bát rương bỏ dớt cứ việc snap bằng tình lệ sạp ruột mà hai toàn này có chẳng cái pi dương ban sập sạm nàn bao giờ mơ chẳng nẹt kêu miến cái cạp tè mùi tôi gọi con thưa nực tè toàn này có chẳng mơ cái cạp tè bao nẹt kêu mớ đại dạng mấy con chả cách cạp tè cho ổn thưa lùm hát chấm nạch cò nâng khó nơi khăn sự phơi bóng phía xa khmai thạ ti pram muối tôm po tí học sắp pram muối chẳng con ba sự phơi bóng phía xa khmai rồi bao dân từng ở khné mà con chà tôm po tí học sắp pram muối chà tôm po tí học sắp pram muối khơi nha con chà cứ thưa lùm hát nơi tôm po tí học sắp pram muối chấm nạch có hai nắng chấm nạch khó chấm nạch có cái ao dớn cho rực này đối này bịa chếp hoàn trái sập cắm cả ta đòi chưa rớ chầm lại trầm trời mùi chàng chẳng cây miên cô bà ở con chưa rớ miên mùi bị bay chẳng bà bịa na này đối nhưng bịa khẳng lờ nắng cứ con của kỷ màu toàn này con chàng chẳng mớp cây miên ai muối bí bấy buồn đỏ buồn nó con nát chà buồn bịa chà chùm này ai chùm này khó ta là 30 nà bằng hán tầm lái áo rôm này rương cho chưa rơ chùm lại muối xòm sọp chẳng cái tha là ba cái ao dương mà 7 muối bí 7 chắc là 37 nè ta là 30 nà đá bằng hai nớ tầm lại áo rôm này rương toàn đấy con chẳng chẳng mơ là 3 tí muối cái ao dương thả tới cho ruống không cho là nà lên con trái nơi ta bằng bùa bí trái cắt khóm bằng cao một cái bò nề sát nơi bắn tình lệ sạp 7 trái cho ruộng thay để xa cà pía thôn thiên cho lập hóa nơi bắn tình lệ sạp chắc là 3 tầng 7 nâng con cắt tha là 3 ná đai xóm xó con cái nơi lỡ bọp nâng toàn này con